hạt ấy vẫn miên con cái đó nó phổ biến cam chia ba rồi bỏ vía thử đăng mua là hai sân សហការផលិតដោយ My Cat Film ផ្ដល់ជូនសេវាកម្មផលិតវីដេអូនិងថតរូបគ្រប់ប្រភេទ មន្ទីរសម្រាប់ព្យាបាលសុខភាពយើងមនុស្សធម៌និងប្រកបដោយគុណភាពទំនាក់ទំនងមកកាន់លេខទូរស័ព្ទ012 541 398 ខ្ញុំបាទឈ្មោះស៊ុយច្រាំងជាគ្រូពេទ្យឯកទេសខាងកុមារដែលធ្លាប់មានបទពិសោធន៍នៅមន្ទីរពេទ្យគុណធាវផាយូរឆ្នាំមកហើយជិត20ឆ្នាំដែរហើយកូនកដុលពោះវៀនគឺបានថាកូនកដុលនៅក្នុងប្រទេសខ្លាញ់នៃពោះវៀនតូចនឹងតែម្ដងហើយអាហ្នឹងហើយដែលធ្វើឲ្យវែងអាសាចុកពោះសញ្ញាឃើញរត់លេងចុកពោះមួយឆាវបាត់ទៅវិញហ្នឹងអាចមានបញ្ហាហ្នឹងដែរការព្យាបាលរបស់វាគឺត្រូវដឹងមូលហេតុសិនថាតើកូនកដុលនៅក្នុងពោះវៀនហ្នឹងកើតឡើងដោយសារអីទី1ដោយសារអីអាចល្បែងកូនកដុលបើសិនជាល្បែងកូនកដុលយើងអាចរកសញ្ញាឲ្យឃើញតាមរយៈមធ្យោបាយរបស់គ្រូពេទ្យដែលគាត់ជំនាញខាងហ្នឹងទៅយើងអាចដឹងថាកូនកដុលហ្នឹងតើជាកូនកដុលកើតឡើងហើមធំហ្នឹងដោយសារតែជំងឺរបេងបើសិនជាជំងឺរបេងយើងព្យាបាលដោយប្រើថ្នាំរបេងទៅអាហ្នឹងអាចព្យាបាលបានដែរឬក៏កូនកដុលហ្នឹងកើតឡើងដោយពួកសាច់កាចហើយកូនកដុលដែលពួកសាច់កាចមហារីកអីអាហ្នឹងយើងអាចព្យាបាលទៅតាមហ្នឹងទៅអាហ្នឹងវាអាចធូរមកស្បើយទៅតាមដំណាក់កាលនៃជំងឺហ្នឹងឬក៏កូនកដុលជាកូនកដុលសាមញ្ញដោយសារតែជំងឺផ្លូវដង្ហើមជំងឺផ្ដាសាយក៏អាចមានកូនកដុលដែរឬក៏បញ្ហាលាកពោះវៀនហ្នឹងតែម្ដងក៏អាចឲ្យមានបញ្ហាកូនកដុលដែរប៉ុន្តែគេហៅថាជំងឺកូនកដុលក្នុងពោះវៀនតែសាមញ្ញធ្វើឲ្យក្មេងអាចចុកពោះអាចនឹងមានបញ្ហាអាសាចុកពោះអីចឹងដែរហើយប៉ុន្តែមិនមែនតែឃើញចុកពោះគិតថាកូនកដុលក្នុងពោះវៀនទេចង់និយាយថាកូនកដុលក្នុងពោះវៀនហ្នឹងវាអាចឲ្យមានសញ្ញានឹងចុកពោះក្មេងឈឺពោះអាសាញាប់ដែរតែមូលហេតុផ្សេងច្រើននឹងឲ្យចុកពោះយើងនិយាយតែមួយផ្នែកនេះទេអាហ្នឹងយើងអាចគ្រាន់តែប្រើថ្នាំដើម្បីបន្ថយការចុកពោះឬក៏ព្យាបាលដោយជាធម្មតាទៅឲ្យអាចព្យាបាលជាបានហើយអត់អីទេព្រោះអាហ្នឹងជារឿងកូនកដុលសាមញ្ញវាមិនគ្រោះថ្នាក់អីខ្លាំងក្លាទេបាទសហការផលិតដោយ My Cat Film ផ្ដល់ជូនសេវាកម្មផលិតវីដេអូនិងថតរូបគ្រប់ប្រភេទ មន្ទីរសម្រាប់ព្យាបាលសុខភាពយើងមនុស្សធម៌និងប្រកបដោយគុណភាពទំនាក់ទំនងមកកាន់លេខទូរស័ព្ទ012 541 398